ទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិតអរគុណលោកចំណែកមួយនេះតាមពិតខ្ញុំចង់ជូននាងតាំងពីនៅក្នុងហាងម្ល៉េះអរគុណមើលទៅនាងចូលចិត្តវាដល់ហើយចាពីប្រថារូបនេះធ្វើឲ្យខ្ញុំមានអារម្មណ៍ដល់ភាពក្លាហានពេលនៅម្នាក់ឯងនៅម្នាក់ឯងត្រូវមានចិត្តក្លាហានផងពេលនៅតូចអ្នកគ្រូតែសួរខ្ញុំថាធំឡើងចង់ធ្វើអីអ្នកខ្លះប្រាប់ថាចង់ធ្វើជាគ្រូពេទ្យអ្នកខ្លះថាចង់ធ្វើជាអ្នកវិទ្យាសាស្ត្រខ្ញុំចង់ធ្វើជាថាការហាងលក់វត្ថុអនុស្សាវរីយ៍ចង់ក្រោយគ្រប់គ្នាក៏នាំគ្នាសើចត្រឹមហើយមួយនេះថ្លៃប្រមាណខ្ញុំនឹងវេលុយទៅឲ្យលោកវិញគ្រប់នេះខ្ញុំជូននាងបើមានអ្វីមិនសប្បាយចិត្តនាងអាចអញ្ជើញខ្ញុំញ៉ាំអីក៏បានប៉ុន្តែខ្ញុំនៅមានកិច្ចការដែរមិនទាន់ធ្វើចាំញ៉ាំនំខេករួចហើយចាំទៅធ្វើក៏បានដែរមានគេប្រាប់ថាញ៉ាំនំខេកជារបស់ល្អអាចបញ្ចប់ថ្ងៃដ៏ល្អបានហាណែមានពាក្យបែបនេះដែរពាក្យរបស់ខ្ញុំទៅយើងអេត្រូវហើយមិនអត់នោះទេក្រុមហ៊ុនរបស់ខ្ញុំកំពុងតែផលិតដំណាក់ការធម្មជាតិ 100% វាមិនអាចប៉ះពាល់ដល់ការប្រើប្រាស់របស់អ្នកប្រើនោះទេសូមចាំផ្លែអឺសំឡាញ់ត្រូវមិនខុសទេផលិតផល10ឆ្នាំមកនេះគឺមានគ្រឹះរឿងមមដល់សិក្ខាថាសាការគ្នាណែណែសំឡាញ់តានេះជាអ្វីទៅនេះជាអ្វីទៅអស់ហើយចាប់បានសំមេតាចាំមួយផ្លែនសំឡាញ់នាំបន្តិចខ្ញុំឈ្មោះឌីឡែនសួស្ដីឌីឡែនខ្ញុំឈ្មោះឈិនជេស៊ីនសំតើបន្ទប់ទឹកមួយផ្លែនក៏ប៉ាននោះធំបែបនេះអាចមកជាពលរលកខ្ញុំប្រាប់ឯរឿងនេះខ្ញុំបានសួរមេធាវីរួចហើយម្យ៉ាងទៀតគេមិនទាន់ស្គាល់ខ្ញុំនោះទេគេប្រាប់ថាខ្ញុំនាំជាស៊ីនទៅបាហាម៉ារឿងគ្រប់ចាននោះត្រូវបញ្ចប់ហើយក៏ដូចជាមិនធ្លាប់កើតឡើងចឹងព្រោះតែខ្ញុំមិនបានមានកូនជាមួយគេចប់ហើយចប់ហើយចប់ហើយចប់រឿងអីទេនេះខ្ញុំមិនរឿងមួយចង់ប្រាប់ឯងតែឯងត្រូវសន្យាថាបើស្ដាប់ហើយនិយាយហើយឯងហាមសម្លាប់ខ្ញុំចាំនិយាយភ្លាមមកខ្ញុំធ្វើតាមទូនីតិលោកស្រីប្រធានចង់ពរចៅទួតនេះគឺជាបំណងល្អរបស់ខ្ញុំដូច្នេះស្រោមដែលខ្ញុំបានរៀបចំឲ្យឯង
វាមានអរុនថែមទាំងមានអរុនច្រើនទៀតផងរឿងនេះឯកុំបារម្ភអីបើនិយាយតាមបែបវិទ្យាសាស្ត្រអត្រាមានផ្ទៃពោះមានមិនដល់ 15% ចង់មានន័យថារឿងបែបនេះគឺត្រូវតែកាត់ឡើងច្រើនជាង7ដងទើបអាចសម្រេចបានម្ដងមិនមែនឆៃដន់ដល់ឋាននេះទេខ្ញុំជឿថាមិនអាចទេមិនអាចទេដូច្នេះឯកុំអាចឆៃដន់នោះទេមិនអាចឆៃដន់នោះទេមិនមែនឆៃដន់ពេកនោះទេមិនអាចទេមិនអាចហ្ឡូប្រិយមិត្តទាំងណៃដែលកំពុងតែមើលការឡាយរបស់ខ្ញុំថ្ងៃនេះខ្ញុំនាំបងប្អូនទាំងអស់គ្នាមកហាងភីហ្សាឆេតូរ៉េនដែលកំពុងតែល្បីនៅពេលនេះលើដំណឹងមកថាហាងនេះកក់មុនដល់តែ3ម៉ោងតែមានតុកអង្គុយត្រង់នេះគឺមានបងស្រីម្នាក់អេបងស្រីបងស្រីបងស្រីកាត់អីតាម៉ែតអីទេបងស្រីបានញ៉ាំភីហ្សាតរ៉េនហើយមែនទេតែមកដល់ថ្នាក់គាត់បែបនេះអើយស្លាប់ហើយស្លាប់ហើយលើកទី1ហើយដែលឃើញមនុស្សញ៉ាំរហូតដល់ចាំងក្អួតបងស្រីតើបងកាត់អីមែនទេតើបងចាញ់អ្វីជាពិសេសមែនទេខ្ញុំធ្លាប់លើថាប្រាតរ៉េនបនស្រាធ្វើឲ្យខូចកាពះបងស្រីគួរតែទៅមន្ទីរពេទ្យតែល្អទេអើកុំនិយាយប្រេះផ្ដាសណាតរ៉េនហាងរបស់ខ្ញុំគ្មានបញ្ហានោះទេអ្នកដតីញ៉ាំឡើងក្អួតទៅហើយលោកនេះហ៊ាននិយាយថារបស់គ្មានបញ្ហាទៀតប្រិយមិត្តទាំងអស់គ្នាគឺនាងថាហាងដដាគេហាងមុខឈាមឲ្យទូរស័ព្ទមកខ្ញុំជប់ថតអីហ្នឹងជប់ថតលោកចង់ស្អីហ្នឹងនេះលោកចង់ស្អីហ្នឹងខ្ញុំអេចាស់ហាងនេះមានបញ្ហាមែនទេតែម្ចាស់ហាងនេះមានបញ្ហាមែនទេបានតែធ្វើបែបនេះអោះឆ្លោះគ្នាយូរហើយតាមពិតគេមានផ្ទៃពោះសោះអោះគ្រប់គ្នាមើលទៅការដែលគេក្អួតបានតែកតុកអីនឹងទរៀនខ្ញុំនោះទេតាមពិតមកពីមានផ្ទៃពោះសោះពួកយើងបានជួបអ្នកម៉ាក់ថ្មីនៅទីនេះសោះគ្រប់គ្នាមើលទៅមើលតែនេះគឺជាអ្នកម៉ាក់ដែលកំពុងតែមានផ្ទៃពោះគ្រប់គ្នាសុំទោសផងជាព្រឹងទៅអ្នកម៉ាក់ជាសិនទៅយើងអោះលោកប៉ាម្ដងហើយប៉ារបស់ក្មេងម្ដងហើយនេះគឺជារឿងយល់ច្រឡំទេគ្រប់គ្នាប្រញាប់ឡើងយកមកធ្វើជាការរីកគុណបងហៅទៅលើ Facebook ធ្វើអីតែក្រន្តតាជាអ្នកឡាយដែលមិនសូវមានអ្នកមើលកុំទៅប្រកាន់គេអីណៃមានលោកប៉ាលោកប៉ាប៉ារបស់ក្មេងហាត់អីខ្ញុំចាំមិនបានថាមានកូនដល់របៀបណាខ្ញុំមានផ្ទៃពោះមិនបានទេខ្ញុំនឹងនិយាយជាមួយគេខ្លួនឯងស្លាប់ហើយតាមប៉ັດចិត្តលែងលះគ្នាទៅហើយហាត់អីហាត់អីក៏មានរឿងបែបនេះខ្ញុំចិត្តខ្លាចជាម៉ាក់របស់គេមែនទេក្មេងម្នាក់នេះកាលចំពេលដនាងពេញចិត្តដែរទេក្មេងជាមនុស្សល្អគេជាមនុស្សល្អទាំងអស់នេះកាត់ឡើងដល់ចៃដន្យប៉ុន្តែពួកយើងចិត្តដេញលះគ្នាហើយពួកយើងមានហេតុផលនៅក្នុងការដេញលះចាំបានថាលោកស្រីប្រធានធ្លាប់ប្រាប់ថា
បាងស៊ីអ៊ីធ្លាប់ឡើងកប៉ាល់លំហើយកាយនៅណាជាប៉ាក្មេងគេណាចំនួនវ័យក្មេងខាងសេដ្ឋកិច្ចមែនទេមិនបាញ់ជាលោកដឹងអារម្មណ៍ខ្ញុំប្រាប់ថានាងនឹងគេចិត្តលែងលះជាមួយគ្នាហើយមិនបាញ់ធ្វើបែបនេះនោះទេខ្ញុំមិនមែនជាមនុស្សដែលគេចង់រៀបការជាមួយទេខ្ញុំគឺជាមេគ្រោះថ្នាក់ខ្ញុំជាមេគ្រោះថ្នាក់ជប់សិននាងមិនមែនជាមេគ្រោះថ្នាក់ពេលខ្លះនាងគួរតែមានក្តីសុខក្រំតែនាងមើលមិនទាន់ឃើញនេះជាការនាំសំណាងលោកឲ្យវាមកខ្ញុំធ្វើអីបើចង់មានជីវិតល្អត្រូវប្រាភាពក្លាហានព្រមទាំងជឿជាក់លើខ្លួនឯងជាមួយអ្នកក្រៅត្រូវហ៊ានស៊ូចំណែកខ្លួនឯងត្រូវជឿលើខ្លួនឯងបែបនេះទើបទទួលបានក្តីសុខដែលខ្លួនឯងចង់បានសង្ឃឹមថាបានជួបគ្នាលើក្រោយទីនាងនឹងមានក្តីសុខចាំដល់មានក្តីសុខហើយចាំនាងសងកាក់នេះក៏បានសុសុជាងទៅសៀងហៃលើកនេះគឺមនុស្សច្រើនដល់ហើយរដូវភ្លៀងនេះយូរដល់ហើយម៉ាក់ខ្ញុំគឺមិនចង់ទៅវិញនោះទេលោកអ៊ូច្រើនធ្វើអីនេះជារឿងធំលំដាប់អន្តរជាតិប្រទេសមួយចំនួនប្រៀបនឹងទីនេះមិនបានផងខ្ញុំមិនចូលចិត្តទីនេះទេមិត្តភ័ក្តិខ្ញុំសុទ្ធតែនៅបរទេសតែម៉ាក់បានចង់ឲ្យខ្ញុំត្រឡប់មកវិញអាយ៉ាកូនប្រុសនៅបរទេសមានអនាគតដែរទេខ្ញុំចូលត្រេនការងារនៅភាសាអាចលណាត់ទ្របទៅហើយត្រឹមតែ2ឆ្នាំខ្ញុំអាចបង្កើតអាជីពខ្លួនឯងបានបាត់ទៅហើយម៉ាក់ថាកូននេះគិតច្រើនពេកហើយពេលគិតដល់កូនបងកូនប្អូនរបស់កូនព្រោះគេជាចៅប្រុសរបស់លោកស្រីប្រធានពេលនេះគេខ្លាចជាអ្នកចាត់ការធំកូនក៏មានសាច់ឈាមគ្រួសារនេះដែរក៏មានក្រុមហ៊ុនធំដូចឆឹងជាគ្រប់ហើយតែបើកអាជីវកម្មនាំទៅនេះហត់ត្រឡប់មកវិញគិតថាស្រួលមែនទេដបងប៉ានឹងម៉ាក់នាំគ្នាកេងលុយរបស់ក្រុមហ៊ុនគឺធ្វើឲ្យលោកយាយខឹងដល់ថ្នាក់ពិការខ្លួនបន្ទាប់មកគាត់បណ្ដឹងពួកយើងរឿងរបស់ចាស់ទុំក្មេងៗមិនពាក់ព័ន្ធនោះទេនេះហៅថាម្ដាយបែបណាមានកូនបែបនោះបើយាយរបស់កូនមិនជួយម៉ាក់បែបនេះគេចាត់ទុកថាជាម្ដាយដែរទេនៅមានទៀតណែលើលោកនេះណាមានម្ដាយឯណាដែលមិនស្រឡាញ់កូនរបស់ខ្លួនឯងនោះប៉ុន្តែគាត់បានប្រាប់ហើយកុំហៅយើងថាម៉ាក់ទៀតឲ្យសោះកូនចង្រៃនៅហ៊ាននិយាយទៀតមែនទេបានគិតតែមើលម៉ាក់តែងបន្ទោសកូនជាញឹកញាប់ប៉ុន្តែដល់ពេលដែលកូនបង្ករឿងអ្នកណាជាអ្នកចាំជួយកែបញ្ហាឲ្យកូនម៉ាក់ម្នាក់នេះជាម៉ាក់បង្ការរបស់កូនអើយនិយាយទៅពេលនេះម៉ាក់លែងលះទៅហើយភោជនីយដ្ឋានក៏បិទទ្វារកូនថាទីកន្លែងបែបនេះមានម្ដាយណាស់ខ្លះដែលមិនខ្វល់ពីកូនទៅនេះហៅថាឈាមខាប់ជាងទឹកជាតំណាក់តំណងដែលចង់ភ្ជាប់គ្នាអស់មួយជីវិតចង់កាត់ក៏កាត់មិនដាច់ម៉ាក់ចេះគិតបែបនេះទៅរួចដែរមិនដាច់ចូលផ្ទះធ្វើដូចជាគ្មានអ្វីកើតឡើងទេម៉ាក់ធ្វើយ៉ាងណាឲ្យលោកយាយទទួលស្គាល់ទើបជារឿងសំខាន់ម៉ាក់ខ្ញុំដឹងថាម៉ាក់នៅខាងខ្ញុំនៅឡើយខ្ញុំដឹងកំហុសហើយ3ឆ្នាំមុនខ្ញុំលោភលន់ខ្លាំងពេកទៅធ្វើរឿងធំដល់ថ្នាក់នោះតែពេលនេះខ្ញុំដឹងកំហុសហើយសូមបងម៉ាក់អត់ទោសខ្ញុំផងបានទេខ្ញុំនឹងនៅមើលថែម៉ាក់ឲ្យបានល្អឲ្យខ្ញុំអានលុបលាងកំហុសលើកនោះផងម៉ាក់
និយាយច្បាស់គឺចំនួនរបស់ឯងខ្សែធនលែងលះគ្នាគ្មានទីពឹងទៅនឹកដល់យើងមែនទេយើងមិនមែនជាកលែងជ្រកកោនរបស់ឯងចាំងមកក៏មកចាំងទៅក៏ទៅនោះទេម៉ាក់មើលទៅរឿងរបស់ខ្ញុំម៉ាក់ដឹងទាំងអស់អញ្ចឹងមានន័យថាម៉ាក់នៅនឹកខ្ញុំត្រូវទេបាទអញ្ចឹងឲ្យខ្ញុំនៅជាមួយម៉ាក់បានទេឲ្យតម៉ាក់យកព្រមឲ្យខ្ញុំធ្វើកិច្ចការនៅផ្ទះក៏បានដែរឲ្យបើកក់ធ្វើអាហារបោសសម្អាតឲ្យខ្ញុំធ្វើកោសេះក៏ខ្ញុំព្រមដែរម៉ាក់ធ្វើកោធ្វើសេះមិនតាន់ធ្លាប់ផងតែរឿងអាក្រក់អាក្រក់ឯងបូកែធ្វើគ្រប់យ៉ាងលោកយាយកុំថាឡើយលោកយាយនៅខឹងសូម្បីខ្ញុំក៏ស្អប់ម៉ាក់ខ្លួនឯងដែរស្រឡាញ់លុយទទួលយកបានក៏ប៉ុន្តែជាការលួចលុយលុយលុយក៏បានតែនេះជាលុយរបស់ក្រុមហ៊ុនខ្លួនឯងលុយលុយរបស់ក្រុមខ្លួនឯងក៏បានដែរតែចាយយ៉ាងច្រើនហ្នឹងដូចឆ្នាំអស់ទៅហើយនៅអួតថាចង់បើកក្រុមហ៊ុនខ្លួនឯងទៀតសូម្បីតែលុយលុយទៅលុយមកមិនល្អផងលោកយាយកុំអត់ទោសឲ្យកូនខ្លួនឯងខ្ញុំក៏មិនអាចអត់ទោសបានដែរហើយទីបំផុតមានអ្នកនិយាយស្ដីដឹករឿងខ្លះហើយមិនដូចអ្នកខ្លះទេមាត់និយាយថាដឹងតែក្នុងចិត្តវិញគិតតែពីយកប្រៀបមនុស្សចាស់ដូចជាយើងនេះម៉ាក់ខ្ញុំដឹងហើយពេលនេះខ្ញុំគ្មានមុខសុំឲ្យម៉ាក់អត់ទោសឲ្យទេប៉ុន្តែបើឯងដឹងរឿងនេះច្បាស់តើឯងមកសម្ដែងបែបនេះធ្វើអីទៅហាគឺយ៉ាងណាចឹងរិនក៏ជាចៅប្រុសម៉ាក់ដែរ3ឆ្នាំមុនគេរៀននៅបរទេសគេមិនបានដឹងរឿងទាំងអស់នោះទេពេលនេះទើបរៀនចប់មហាវិទ្យាល័យដំបូងគិតថាបើកអាជីវកម្មខ្លួនឯងតែមកពីខ្ញុំជាម្ដាយមិនល្អបានជាពាក់បំណុលគេមួយចំនួនធំម៉ាក់ខ្ញុំសុំបងម៉ាក់ចុះម៉ាក់ជួយកូនខ្ញុំផងទៅបានទេលោកយាយខ្ញុំមកនៅ3ឆ្នាំលោកយាយនៅតែលោកយាយពីមុនតដែលហើយ3ឆ្នាំហើយយាយមិនឲ្យម៉ាក់ចាស់មកវិញអញ្ចឹងចាស់មករកយាយមិនបានទេអីម៉ាក់រឿងនេះត្រូវបន្តខ្ញុំគេធ្លាប់ឆ្លោះគ្នារឿងនេះជាមួយខ្ញុំច្រើនដងហើយពេលនោះខ្ញុំគិតតែចង់បើកអាជីវកម្មតែម្យ៉ាងគត់ពេលខឹងគេខ្ញុំក៏យកប៉ាសពតនិងកាតនិស្សិតរបស់គេលាក់ទុកទៅពេលគេចង់មកក៏មកមិនបានមិនខុសទេពេលនោះចៅនៅក្មេងរឿងរបស់មនុស្សចាស់មិនតាក់ទងនឹងចៅនោះទេលោកយាយទោះបីយ៉ាងណាគាត់ក៏ចំាក់ខ្ញុំដែរខ្ញុំសង្ឃឹមថាលោកយាយបានចែកក្តីអាណិតដល់ខ្ញុំឲ្យទៅម៉ាក់ខ្លះព្រោះថាម៉ាក់នឹកលោកយាយត្រូវគ្នាទៅវិញទើបជាបំណងប្រាថ្នារបស់ចៅនេះឯងហើយចៅចិត្តល្អដល់ហើយម៉ាក់ម៉ាក់មិនតន់ដឹងទេពេលនេះចង្រិនបដូរត្រកូលជាត្រកូលវាំងហើយអញ្ចឹងពីថ្ងៃនេះទៅគេគឺជាចៅត្រកូលវាំងហើយបើម៉ាក់មិនអត់ទោសឲ្យខ្ញុំក៏មិនអីដែរតែយ៉ាងណាម៉ាក់គួរតែផ្ដល់ការងារឲ្យគេដើម្បីឲ្យគេចិញ្ចឹមខ្លួនឯងបានអាយ៉ាយើងមិនយល់នោះទេហេតុអីបានជាបង្កាត់កូនស្រីដូចជាឯងក្រោកឡើងមកក្រោកឡើងមកម៉ាក់អូយអរគុណម៉ាក់អរគុណម៉ាក់កូនចឹងឆាប់ឡើងហេតុអីមិនឆាប់អរគុណលោកយាយទៅនៅសុកសុកបដូរវិធីហៅខ្ញុំមិនទម្លាប់នោះទេនៅអេអិនហ្នឹងហើយហៅឲ្យឆាប់ឡើងទៅអរគុណលោកយាយអរគុណធ្វើអីយើងចង់ផ្ដល់ឱកាសម្ដងទៀតដល់ឯងព្រោះយើងខ្លាចថាបើចៅយើងនៅជាមួយនឹងឯងយូរពេកអនាគតគេនឹងត្រូវឯងបំផ្លាញយ៉ាងណាក៏ខ្ញុំត្រូវអរគុណម៉ាក់ដែរអរគុណម៉ាក់ចឹងរឹងបាទយាយនឹងឲ្យបងប្រុសរបស់ចៅជួយរៀបចំដំណែងឲ្យ
ំណែកឯងណាតទៅទទួលខុសត្រូវការងារក្នុងផ្ទះទទួលខុសត្រូវខាងលុយមែនទេល្អដល់ហើយអរគុណម៉ាក់ដែលទុកចិត្តខ្ញុំយើងសម្ដៅទៅដល់មុខផ្ទះនិងក្រោយផ្ទះស្រះទឹកគឺត្រូវបដូរចេញរាល់ថ្ងៃស្លឹកឈើត្រូវតែបោកឲ្យស្អាតអអគ្មានបញ្ហាគ្មានបញ្ហាធ្វើជាកោជាសេះក៏បានដែរម៉ាក់ខ្ញុំធ្វើបានខ្ញុំធ្វើបានទាំងអស់បានហើយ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 ប៉ុណ្្នឹងអរគុណម៉ាក់ហើយនៅក្នុងពោះរបស់ខ្ញុំពេលនេះមានកូនតូចនៅក្នុងនេះស្មានមិនដឹងសោះថាចាប់ខ្លាចជាម៉ាក់ក្មេងដល់ថ្នាក់នេះខ្ញុំគួរតែប្រាប់គេដែរទេមិនយល់ឯងនោះទេតើតបាច់គ្នាសោះឥឡូវនេះត្រូវទៅបរទេសទៀតជួយរៀបចំឲ្យឯងចាស់អរគុណអឯងធ្វើអីហ្នឹងគ្មានអីទេខ្ញុំបែរនេះខ្ញុំរៀបចំឲ្យវាមិនទាន់រួចកំពុងតែបញ្ញាំចាំខ្ញុំជួយរៀបចំឲ្យឯងចឹងហ្នឹងរឿងឈុតកេងដឹកមុនខ្ញុំណាចាំបានខ្ញុំរៀបចំខ្លួនឯងវិញល្អជាងមួយនេះសម្រាប់ឯងនេះជាក្រែមបំរុងស្បែកមែនទេក្រែមខ្ញុំឲ្យឯងពេលដែលខ្ញុំមកពីលំហែកាយនោះអីអីស្អាតនេះឯងទៅបរទេសត្រូវតែងខ្លួនឲ្យស្អាតបានថាមិនត្រូវអាចជួបគូនៅទីនោះទៀតផងណាឯងអត់ខ្ញុំចាំបានអីប្រែខ្ញុំទិញប្រែយូរហើយឲ្យឯងណាមើលសភាពឯងនៅពេលនេះគឺចាប់ដល់ហើយខ្ញុំប្រាប់ឯងឲ្យដឹងក្រែមបំរុងស្បែកនេះមានប្រសិទ្ធភាពខ្ពស់ណាស់កុំភ្លេចលាបឲ្យសោះណាខ្ញុំទៅហើយណាហើយអូយខ្ញុំគួរប្រាប់គេថាមិនទៅអឡូហាត់អីក៏ក្រលើកទូរស័ព្ទបងភ្លេចហើយហ៎ម្សិលមិញគឺជាថ្ងៃអ្វីតែអឺបងម្សិលមិញជាថ្ងៃដំបូងដែលខ្ញុំបានឡើងឆាកមហោស្រពប៉ារីសណាមែនហើយការសម្ដែងយ៉ាងមិនទៅហើយរលូនណាស់ទីពេលនេះជោគជ័យហើយពេលបញ្ចប់គ្រប់គ្នាក្រោកឈរឡើងទៀតដៃឲ្យខ្ញុំទៀតផងប៉ុន្តែពេលដែលខ្ញុំទៅក្រៅឆាកបាជាមិនបានទទួលបាច់ផ្កាពីបងទេសំទូផងមរិយានេះបងរវល់ខ្លាំងពេកមានរឿងខ្លាំងបងក៏ត្រូវគិតចាំទៅក្រោយបងនឹងជួយដំណើរពិសេសដល់អូនសេអីអ្នកដែលសុំទោសគាត់តែខ្ញុំទេបងតែងតែរកគ្រប់វិធីដើម្បីជួយគ្រប់គ្រងខ្ញុំតែពេលនេះបងប្រាប់ថាបងមានបញ្ហាខ្ញុំបាក់ជាមិនអាចនៅប្រឈមមុខជាមួយបងខ្ញុំនេះពិតជាចាំដល់ហើយកុំមិនទោសខ្លួនឯងអីពេលនេះឱកាសសំខាន់បំផុតរបស់អូននោះហើយទីខ្លួនឯងដេញតាមក្តីសម័យរបស់ខ្លួនឯងបានល្អទេ
បងប្រកាសជាសុបាយចិត្តហើយបាទលោកនេះបងមិនភ្លេចផ្ញើផ្កាមកឲ្យខ្ញុំទេខ្ញុំប្រហែលជាមិនដឹងទេថាបងគឺជាមនុស្សសំខាន់របស់ខ្ញុំស៊ីអីខ្ញុំព្រមហើយជួយព្រមរឿងអីទៅកុំគិតថាខ្ញុំមិនដឹងណាបងចង់សុំខ្ញុំរៀបការនៅលើកប៉ាល់មួយនោះចាំដល់ពេលដែលសម្ដែងលើកនេះចាប់ហើយពួកយើងនឹងរៀបការខ្ញុំគិតច្បាស់ហើយធ្វើជាហង្សាមួយផ្នែកធ្វើជាចំណាច់មួយនៃជីវិតរបស់បងមួយផ្នែកទៀតអានាចាំបងចាត់ការរឿងឲ្យចប់សិនបងនឹងធ្វើមង្គលការឲ្យអធិកធមខ្ញុំមិនដឹងទេពេលនោះបងនៅជំពាក់ការរៀបការរបស់ខ្ញុំពាក់កណ្ដាលទៀតណាដឹងហើយអញ្ចឹងខ្ញុំចូលគេងសិនហើយព្រោះតនិកដាល់បងពេកធ្វើឲ្យអូនគេងមិនលក់ទេបើមិនចូលគេងទេហង្សានេះនឹងមានតបផ្នែកខ្មៅហើយបើអញ្ចឹងឆាប់ចូលគេងទេបាយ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 ញញីស្រួលស្រួលអត់អ៊ីនធឺណិតក៏ប្រើបានហើយប្រើបានស្រួលទោះច្រើនប្រភេទទៀតនៅចាំមួយទៀតតំណែងតំណងមកលេខទូរស័ព្ទ023 888 123 016 8065 101ទូរទស្សន៍ឌីជីថលអត់ខ្សែសេវាឈិនមុខគេនៅកម្ពុជា